ចាំមុននឹងដល់កិច្ចសម្ភារជាបន្តក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីគឺបាកាបើសិនជាលោកអ្នកមានបញ្ហាងងុយគេក្នុងការបើកបរចាកុំភ្លេចពិសារបាកាឬក៏បងប្អូនដែលមានបញ្ហាចាហើយហត់អស់កម្លាំងឬក៏មានបញ្ហាចាបាត់បង់ស្មារតីកុំភ្លេចពិសារបាកាបាកាលើប្រភេទជាប្រើកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ជួយចិញ្ចឹមកោសិកាស្បែកមុខនៅពេលយប់ដែលធ្វើឲ្យស្បែកមុខរបស់លោកអ្នកមានសំណើមសភ្លឺថ្លានិងបំបត្តិស្នាមជាំជាពិសេសគឺបំបត្តិស្នាមជ្រីវជ្រួញធ្វើឲ្យស្បែកមុខរបស់លោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់អាសនៈស្ថានហើយក៏មានលក់នៅគ្រប់ទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាចាអរគុណឥឡូវគេថាយើងដល់វិសម្ភារវគ្គសម្ភារទៀតហើយអញ្ចឹងអូនមានអ្វីផ្ដែផ្ដាំទៅបងប្អូនយុវវ័យក្មេងៗចំនួនក្រោយនេះពេលដែលគាត់ទៅវត្តឲ្យគាត់គួរធ្វើរៀបរឹកយ៉ាងណាដើម្បីឲ្យស័ក្តិសមជាកុលបុត្រខ្មែរយើងណាចាចំពោះការផ្ដាំផ្ដាំបងក៏សូមផ្ដាំទៅបងបងបងស្រីទាំងអស់ពិសេសបងស្រីណាបងណាសូមអោយចាបងប្រុសបងស្រីសូមអោយយើងពាក់ចិត្តចិត្តណាស្លៀកពាក់ឲ្យបានសមរម្យទាំងអស់គ្នាសម្រាប់ការទៅវត្តទៅធ្វើបុណ្យណាព្រោះនេះក៏ជាការបង្ហាញនូវភាពថ្លៃថ្នូរបងណាភាពថ្លៃថ្នូរភាពមានសុជីវធម៌សម្រាប់វងតកោរបស់យើងដែរចាវងតកោខ្មែរយើងផងដែរចាចាព្រោះថានៅពេលដែលយើងស្លៀកពាក់មិនសមរម្យនៅពេលដែលយើងដើរចេញទៅក្រៅមានភ្នែកជាច្រើនចាំមើលយើងហើយក៏មានពាក្យនន្ទាជាច្រើនក៏ចាប់លើយើងដែរហើយពាក្យខ្លះក៏ថាឪពុកម្ដាយអត់ចេះមើលកូនទៀតខុសឪពុកម្ដាយវិញហ្នឹងហើយរឿងភ្នែកញាតមិនសំខាន់ទេសំខាន់ Facebook ឥឡូវត្រូលសាហាវទៅមកត្រូលត្រូលខ្មាស់គេហ្នឹងហើយខ្លាចអញ្ចឹងខ្លាចតែរឿង Facebook ហ្នឹងមួយទៀតណាអូនភ័យហ៎ហើយមកពួក Facebook អីប្រព័ន្ធអ៊ីនធឺណិតយើងឥឡូវលឿនណាស់ណាបងធ្វើអីខុសបន្តិចពុបពុបពុបជួនកាលឯងកំពុងចំតិតំតងស្ពះរៀបចំឲ្យធូកអាផ្លិចលើផ្លិចក្រុមចាប់ផ្លែទីតគេ live មួយវីដេអូឃើញភ្លាមគ្នាអាចអញ្ចឹងដែរណាជួនកាលគាត់កក់ក្បាលពួកគាត់ធាត់ពេកចូលគាត់ប្រវាក់ថ្វាយអង្គមទៅពេលអញ្ចឹងឲ្យទៅទីតមកទីតខ្ញុំអេបហើយនឹងក៏លឺដែរបងណាពួកគាត់ live ចាជាប់ទាំងអស់អញ្ចឹងបើថាសម្រាប់បងប្អូនដែលគាត់គ្មានលទ្ធភាពដូចថាទិញកៅអៅប៉ាក់ថ្លៃថ្លៃតែអៅសសំពុតចាបត់ធម្មតាក៏យើងអាចមានសជីវធម៌ដែរក៏បច្ចៈក៏អីសុំឲ្យចិត្តចិត្តអញ្ចឹងណាបងណាចាធ្វើបនសចៃចំណោយហត់ថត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 ក្រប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 និយាយសុំអើអីធ្វើឲ្យចៅមានសុខភាពល្អហើយថតហើយនៅហើយអីយាយយកប៉ុណ្ណេះបានហើយដកលុយ1000 10000មកវិញយាយយក500ឯងបានហើយចែកគ្នាពួកខ្ញុំខំទៅរៃមកណាបងណាហ្នឹងហើយខ្លះអញ្ចឹងទៀតនេះបកគលខ្លះគេបានថតចាតែប៉ុណ្ណឹងចាថ្ងៃនេះគឺថាយើងនិយាយថ្ងៃនេះមានដូចមិនចេះដើមបរោះនេះបងចូលនិយាយដើមស្រីស្រីវិញនេះទូទៅនិយាយទូទៅយើងបរោះក៏អញ្ចឹងដែរចូលនឹងបរោះវិញម្ដងទៅទៅបងទៅវត្តជុំហើយធ្វើបន់អញ្ចឹងរៀបពីរឿងបោះបាយបិណ្ឌពេលយប់ថ្ងៃមុនបងបោះបាយបិណ្ឌណាអាអលមោទានលោកអើយទូងទូងទូបោះផ្លាប់ដល់ពេលវត្តចិត្តបាទចុងក្រោយអលមោទានលោកអើយគោះស្គាល់ទូងទូងទូងតំបានណាលឹបលលឹបលហ្នឹងមួយសក់វិញមួយសក់ខ្លីទៅលឹបលលឹបលធ្វើអីណងគប់ផ្លាប់បន្តើតតែបាត់អីតបោះបាយបិណ្ឌសោះនេះឆ្លៀតឱកាសអីមិនមិនលោកនឹងគាត់ដល់សំរុំមែនអូនពេលខ្លះអត់សំទេបងមិនបានលលៀមនៅកន្លែងវត្តអញ្ចឹងបងណងមិនលលៀមអញ្ចឹងថ្ងៃក្រោយបងត្រៀមដុំថ្មដាក់ឲ្យបុបឈាមគាត់ចាំហ្មងបងអានឹងស្នាមហ៎បងគាត់ចាំថាអូស្នាមមិនដឹងហើយឯងទៅលួចញ៉ៃនារីនៅវត្តចាស្នាមគាត់ចាំបោះបាយបិណ្ឌសាក់ក្រោយគាត់លេងបងបងគាត់សាប់សាប់ថាចេះបោះបាយបិណ្ឌពេលខ្លះវាជាប្រពៃណីបរមបរានតាំងពីដូនតាយើងមកហើយប៉ុន្តែយើងគួរតែឲ្យថាមានក្រិតក្រមរបស់យើងពេលខ្លះបោះបាយបិណ្ឌមែនប៉ុន្តែយើងអ្នកទាំងអស់គ្នាគាត់ថាសុបាយគាត់ថាបោះបុណ្ឌណាពេលភ្លឺឡើងអើលោកតាលង្កត់មុខឲ្យអញត្រូវសម្អាតវត្តទេអាត្មាអញសម្អាតវត្តទៀតទៅបោះពងាយពេញនឹងហ៎ឡើងកក្រិចឲ្យឡើងរុយរោមពេលខ្លះឲ្យលួយទៅក្លិនមិនល្អនៅក្នុងបរិវេណវត្តអូនមានទស្សនៈយ៉ាងម៉េចដែរបងប្អូនតើបោះបាយបិណ្ឌនេះធួតើបងចាប៉ុន្តែបងអូនម្ដងគាត់បងអូននិយាយរំលឹករឿងតើបោះបាយបិណ្ឌបងខំមកភ្ញាក់បងអូនបងអូនច្រដនមួយគេដាំបាយគេមូលគេអីអស់បងអូនភ្ញាក់មកបបចឹងអូខេតើបងតើជួយចិត្តបងឲ្យតែស្ដាប់ប្រសងពិសេសអឺបងប្រសងឬក៏អាចារ្យគាត់សូត្របារាចាសូត្របារាពេលព្រឹកចាសូត្រពេលព្រឹកអ្នកវន់តុងតេអាដោបេព្រោះណាបងឯងគេបត់ទេបើតែដល់ពិសាបលែថាមកទេដល់តែពេលដល់ម៉ោងបោះបងណាដើរបោះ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 តាមបែបចាចាចាតែនៅវត្តរំទុំណាបងអត់លេងសាយផ្ដេសផ្ដាស់ញ៉ៃញ៉ៃចាចាតាមនេះដល់ពេលហើយបោះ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 មានអ្នកប៉ះគូតណាបងអូយ
ប៉ះគូតៃចេះវាយគូតៃចេះឯស្គាល់គូមិនតៃទេគូមិនតៃទេវាយមកលុយលើឯងអញមកប៉ះគូខ្ញុំហ្នឹងខ្ញុំតាំងពីហ្នឹងមកខ្ញុំឈប់ទៅបោះរហូតខ្ញុំសច្ចាថាខ្ញុំឈប់ទៅបោះហើយពេលខ្ញុំរហូតមកគេមករអត់តាន់ទេបងនេះខ្ញុំសុំតសាទៅដល់ខាងបរោះហើយវាយគូតឲ្យលឿនណាអ្នកដែលវាយគូតអ្នកដែលបន្លំប៉ះហ្នឹងលឿនណាបងខ្ញុំតាមអត់តាន់ទេបងសោះហ្នឹងខ្ញុំខឹងណាហ្នឹងហើយពេលហ្នឹងខ្ញុំខឹងបងឈឺចាប់មកចុះយើងនៅកុំឲ្យមកជីបអូចេះបងសម្លាញ់យើងនៅកុំមកបងពេលហ្នឹងនិយាយពីរឿងហ្នឹងកុំទៀតហើយអត់តាន់ទេអញ្ចឹងនៅតាមមកហើយឃើញគេរៀបការអស់លេខមិនអត់មិនដែរខ្ញុំឃើញគេរៀបការលាយើងនៅសាស៊ីងរទាំងអស់គ្នានេះមែនបងថាជុំហើយចាបងមានការការនេះបងអើយចាអត់ទាន់កុំគិតកុំខ្វល់អូនមនុស្សស្រីសម័យទំនើបនេះពេលណាកំហុសពេលដែរតែឯករាជត្រូវតែហេតុគេថារៀងកំសត់ចានិយាយលើតែគិតខ្លួនឯងណាក្តាមហេតុអីក៏នៅឯការនៅឡើយបងយើងចង់និយាយថាអត់ទាន់មានអ្នកត្រូវចិត្តអញ្ចឹងបងតែក៏ដូចគ្នាដែរចុះបងបងហ៎បងមិនហ៊ាននិយាយទេព្រោះបងហ្នឹងមេធ្មប់មេអាបឯងចឹងមិនបងស្រីចម្លែកអីបងខ្ញុំមានខ្លាចខ្លាចអូនបងចង់សួរមួយទៀតមើលចេះមានថាពេលដែលយើងអង្គុយថ្វាយអង្គមព្រះពុទ្ធណាតើអូនមានដឹងរបៀបថាសំពះត្រឹមណាឬអង្គុយបែបណាទេសំពះរបៀបសំពះហ្នឹងណារបៀបសំពះបងចាបើតាមបងចាំណាប៉ុន្តែអត់ដឹងត្រូវឬមិនត្រូវបើអត់ត្រូវសូមបងប្អូនលើកលែងនៅផ្សេងតដល់តែផងចាពុតផ្សេងគុំព្រះពុតចាដូចចុងម្រាមជាងត្រឹមនេះបងចុងចិញ្ចាមែនបងពុតដូចក៏ខ្សាត់ទៅណាចាចាបងចាចុងនេះចាចាលើសត្វចេះវិញខ្ញុំចាលើចាដូចយើងតនាគ្នាអញ្ចឹងចាតនាគ្នាដូចប្អូនសពះទៅត្រឹមហ្នឹងបងចាបើអបមាថាធំគេទូចឹងត្រឹមចឹងចុះមកគេធំទៅដាក់ចេះចុះលើខ្ទល់ទៅចេះដាក់មកចេះទោះដូចអូនវិតតែមានគេថាហ្នឹងតែគេធំគេបោគេសម្បោហោហៀទៅដៃគេដៃចាស់ចាស់វិញអូនវិតតែគេអូនដឹងរឿងមែនពេលណាបាត់បងអញ្ចឹងមកតិចទៀតហ៎បងតិចទៀតចាអញ្ចឹងថាដៃរបៀបគេតាក់តាមធម្មតាតែទៅគេទៅហ្នឹងមិនអញ្ចឹងណោះចាឥឡូវគេថាបងឃើញអូនសំដែងរឿងច្រើនណាជាពិសេសគេថាតួឆ្នាស់តួកាចអីគ្រប់បែបយ៉ាងអស់ឥឡូវអូនភាគច្រើនចិត្តតែងតួសម្ដែងតួកាចឥឡូវពេលយើងស្លៀកពាក់នំនួនចាអេនអនណារីខ្មែរអញ្ចឹងបងសុំឲ្យលេងទឹកមុខតួឆ្នាស់ឬតួឈ្នាននេះអីអញ្ចឹងអាចទេមើលទៅអូវែកសក់ចេញផងឥឡូវមានថាឥឡូវចេះបងចូលរួមសម្ដែងដែរណាចាបងចាអូនមានគ្រាន់តែដាក់មើលតួចាទស្សនិកជនចាឧបមាថាលោកស្រីឲ្យនេះខ្ញុំសុំប្តីខ្ញុំវិញមកមកសុំប្តីខ្ញុំហ៎នាងច្រឡំតែដឹងនេះនាងយល់ខុសហើយមនុស្សទាំងអស់គ្នាអ្នកណាក៏ដឹងដែរថានាងនៅព្រៅរហូតដល់ថ្ងៃនេះដល់សារអីដល់សារនាងនេះចាំយកប្តីយើងវិញទេហេតុអីក៏និយាយថាសុំប្តីពីខ្ញុំហ៎ប៉ុន្តែខ្ញុំស្រឡាញ់គ្នាតាំងពីនៅវ័យសិក្សាវ័យសិក្សាមែនតែយើងរៀបការស្របច្បាប់ជាមួយគេណាហេតុអីក៏នាងមកនិយាយបែបនេះនាងគួរតែយកបារោះដល់តែផ្សេងផ្សេងតែគេនៅទំនេរនាងយល់ទេព្រោះបែបនេះហើយបើនាងនៅប្រៃនាងកុំចាំដណ្ដើមប្តីយើងទៀតយល់អត់បើមិនអញ្ចឹងទេយើងលើកលែងឲ្យនាងឡើយឥឡូវខ្ញុំសុំលេខទូរស័ព្ទប្តីនាងកុំមកធ្វើស្លោសម្ដាក់យើងឥឡូវខ្ញុំសុំយើងប្រាប់នាងឲ្យមែនទេថាហាមមកពាក់ព័ន្ធជាមួយប្តីយើងដែលការស្របច្បាប់បើនាងទៅរកបារោះផ្សេងណាក៏សុំអញ្ជើញបើមិនអញ្ចឹងទេយើងមិនអត់អោនឲ្យនាងឡើយលោកស្រីយកក៏យកចាស់ខ្ញុំមកខ្ញុំចង់តែប្រាប់លោកស្រីថាអញ្ចែគាត់កើតអេទេលោកស្រីយកចាស់គាត់កើតអេទេអានាងខ្ញុំសុំប្រចាំណាថាមិនអានាងយកគាត់ចាស់ណាចាលោកស្រីអត់ទេគាត់នាងស្រឡាញ់គ្នាហើយមិនចាំមើលលោកស្រីហើយចាំមើលលោកស្រីមិនញញដាក់ញោមសម្បើមែនសាច់ញោមរយមកចាំមុននឹងគេឲ្យខ្ញុំការចាស់គេចាំមកប្រាប់ថាគាត់កើតអេសោះមកសាច់ស្រីឲ្យគេម៉ាំងមកអូយល្អមើលមែនចាមើលដល់ភិកអត់ទៅហៅមែនមិញឥឡូវណាចាំគាត់សម្ដែងតួស្អីវិញឥឡូវមិញកាចហើយហីហ្នឹងហើយចេះហ៎ធ្វើតួចឹងប្របាឥឡូវលើកទូរស័ព្ទលើកទូរស័ព្ទទូរស័ព្ទដាច់ស្នែចាំផ្ដាច់ស្នែនិយាយទូរស័ព្ទដាច់ហ្នឹងហើយពុកនិយាយទូរស័ព្ទមួយគាត់ហ៎មួយពីរបីអូហ្ឡូបងចាមកប្រាប់ថាឈប់ស្រឡាញ់ខ្ញុំមកហេតុអីមកខ្ញុំដូចជាអត់មានធ្វើអីខុសលើបងទេកន្លងមកខ្ញុំតែងតែធ្វើល្អជានិច្ចខ្ញុំជានារីរំទុំម្នាក់ហេតុអីក៏បងធ្វើបែបនេះដាក់ខ្ញុំ
bà đang thắc con đó thứ ngày này bạn chăng mon bong sla nhom thơ ai nhom som vọ bong bong kật lang vay nhưng chộp khnia nhảy khnia chba thơ nè mon cũng thân chăng ai bong bong bật hey cái gì sao mới đặt quát cái sầm đai mới sao mới tu sập cái tê mà sao còn dây này mày cái tay bong mẹ sẹp những khi ông á, cả từ xa đà ra sầm đai khăm ai dương để sai đà ra sầm đai khăm ai dương, bây giờ tiếp cho bộ đà ra sầm đai sọc kê, cha sọc kê cái sự tập miên sáu liền sáu liền, cha con tay sọc khăm ai dương cứ tham miên đông vị thua miên chết mau ở miên kêu liền đấy, tay phụ cấp mình đẹp bậc cai mình tên, cha chứ cứ tham đà ra khăm ai dương, xong tập bậc cai lơ đà ra bọt tê phong miên, cha con cha muốn làm đò cái sầm phe cho bộ nàng ca sẹp đẹp mình xăm rôm tam tì vật à ra nước cái sôm chụp cho bộ nàng mà tệ khăn cái tha ta con miên tu sạch giang nà đài.